ប្រទេសកូរ៉េខាងជើងបានប៉ុនប៉ងចំនួន2លើករួចមកហើយនៅក្នុងការបាញ់បង្ហោះផ្កាយរណបឆ្លប់យកការដបងរបស់ខ្លួននៅក្នុងឆ្នាំនេះដែលបានបញ្ចប់ដោយការបរាជ័យការបាញ់បង្ហោះផ្កាយរណបនេះគឺជាផ្នែកមួយនៃការជំរុញរបស់មេដឹកនាំកម្ពុជាកូរ៉េខាងជើងលោកគីមចុងអ៊ុនក្នុងការពង្រឹងសមត្ថភាពយោធារបស់ខ្លួនដែលរួមមានមីស៊ីលប្លង់រយៈចម្ងាយឆ្ងាយនាវាមុជទឹកបំពាក់មីស៊ីលប្លង់និងមីស៊ីលល្បឿនលឿនជាងសម្លេង ជាងនេះទៅទៀតកូរ៉េខាងជើងក៏ធ្លាប់បានសន្យាដែរថានឹងប៉ុនប៉ងបាញ់បង្ហោះផ្កាយរណបជាលើកទី3នៅក្នុងខែតុលាប៉ុន្តែរហូតមកទល់ពេលនេះនៅពុំទាន់មានសញ្ញាណាមួយបង្ហាញថាទីក្រុងព្យុងយ៉ាងនិងបន្តដំណើរការបាញ់បង្ហោះនោះទេ សម្រាប់លោកគីមបានជួបលោកពូទីនកាលពីខែកញ្ញានៅតំបន់ចុងបូព៌ារបស់ប្រទេសរុស្ស៊ីជាទីដែលលោកគីមបានទស្សនាស្ថានីយ៍បាញ់បង្ហោះយានអវកាសទំនើបរបស់រុស្ស៊ីដោយជំរុញឲ្យមានការរំពឹងទុកថាទីក្រុងមូស្គូនឹងជួយដល់កម្មវិធីអវកាសរបស់កូរ៉េខាងជើងជាថ្នូរនឹងការផ្គត់ផ្គង់សភាវុធ